ាដល់ហើយអូកូនខ្មៅនៅប្រងើយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពលសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកន្តាមិនដាច់ឡើយជាតិនឹងកើពេលលីដល់ហើយមកយើងកន្តាមិនដាច់ឡើយជាតិនឹងកើសាយដល់យើងរឹងរឿងអង្គកាន់ខានដោយជាតិយើងសាមគ្គីសាយវដាយើងរុងរឿងអង្គតាមតានដោយជាតិយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី